សូមលំអរកាយគោរពនឹងជម្រាបសួរទស្សនិកជនប្រិមិត្តទាំងអស់ជាទីរាប់អានវិលជួបគ្នាសារជាថ្មីម្ដងទៀតហើយគណៈពេលនេះបងវ៉ារំទស្សនិកជនប្រិមិត្តអស់គ្នាយើងមកតាមដាននៅរឿងរ៉ាវមូលហេតុដែលនីរោងប៉ុស្តិ៍និមិត្តទៅចូលធ្វើប៉ូលីសថ្មីថ្មីដកកំភ្លើងបាញ់ទៅលើយុវជនម្នាក់បណ្ដាលឲ្យធ្លាក់ពោះកាលពីពេលថ្មីថ្មីកន្លងទៅនេះ ខេត្តបន្ទាយមានជ័យឪពុករបស់ជនរងគ្រោះដែលត្រូវមន្ត្រីប៉ូលីសប៉ោះនិមិត្តក្រុងប៉ោយប៉ែតបានបាញ់ឲ្យធ្លាក់ពោះស្វែងរកកិច្ចអន្តរាគមន៍ពីសមាគមការពារសិទ្ធិមនុស្សអាតហុកឲ្យជួយដាក់ពាក្យបណ្ដឹងទៅសាលាដំបងខេត្តបន្ទាយមានជ័យនៅថ្ងៃទី 31 ខែសីហាឆ្នាំ2020នេះដើម្បីរកយុត្តិធម៌ទៅដល់ជនរងគ្រោះដែលជាកូនប្រុសរបស់គាត់ហើយខណៈដែលជនសង្ស័យកំពុងតែស្ថិតនៅក្រៅសំណាញ់ច្បាប់នៅឡើយ ជនសង្ស័យមានឈ្មោះថារិទ្ធីពិសិដ្ឋជានីប៉ោះរងនៅសង្កាត់និមិត្តចំណែកជនរងគ្រោះឈ្មោះនាងមករាលោកនូវវ៉ាជាឪពុកជនរងគ្រោះនៅភូមិនិមិត្ត1សង្កាត់និមិត្តក្រុងប៉ោយប៉ែតបានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាដោយសារតែជនសង្ស័យឈ្មោះរិទ្ធីពិសិដ្ឋជានីរងប៉ោះនគរបាលសង្កាត់និមិត្តបានបាញ់កូនប្រុសរបស់លោក បណ្ដាលឲ្យធ្លាក់ពោះអស់ជាច្រើនថ្ងៃមកហើយនៅតែមិនទាន់ឃើញសមត្ថកិច្ចណាចាប់ជនល្មើសមកផ្ដន្ទាទោសនៅឡើយនោះទេទើបលោកស្វាស្វែងរកកិច្ចអន្តរាគមន៍ពីសមាគមការពារសិទ្ធិមនុស្សអាតហុកឲ្យជួយដាក់ពាក្យបណ្ដឹងទៅសាលាដំបងខេត្តបន្ទាយមានជ័យតែម្ដងឪពុកជនរងគ្រោះបានឲ្យដឹងថានៅថ្ងៃកើតហេតុវេលាម៉ោង ប្រមាណជិះម៉ូតូតាមផ្លូវទៅសង្កាត់និមិត្តជាមួយនឹងមិត្តភក្តិជិះម៉ូតូផ្សេងគ្នាត្រាប់តែមានមន្ត្រីប៉ូលីសខាត់ម៉ូតូរបស់មិត្តភក្តិកូនប្រុសរបស់លោកពេលនោះកូនប្រុសរបស់លោកបានធ្វើដំណើរទៅហួសហើយក៏បានត្រឡប់មកវិញហើយបានសួរមន្ត្រីប៉ូលីសថាមានរឿងអ្វីបានជាខាត់ម៉ូតូមិត្តភក្តិរបស់ខ្ញុំ ស្រាប់តែមន្ត្រីប៉ូលីសឈ្មោះរិទ្ធីពិសិដ្ឋតបវិញថាបើឯងចង់ខ្លាំងចោះមកកូនប្រុសរបស់គាត់ក៏បានតបវិញថាខ្ញុំខ្លាំងអីបងខ្ញុំខ្លាំងអីជាមួយនឹងបងឯងស្រាប់តែមន្ត្រីប៉ូលីសឈ្មោះរិទ្ធីពិសិដ្ឋក៏បានដកកំភ្លើងបាញ់កូនគាត់ដែលកំពុងអង្គុយនៅលើម៉ូតូតែម្ដងគាត់បានបន្ថែមទៀតថាមន្ត្រីប៉ូលីសនោះបានបាញ់កូនគាត់ហើយ ទៅរោគដល់ផ្ទះទៀតក្រោយពីកូនគាត់ត្រូវគ្របកំភ្លើងសាច់ញាតិបានបញ្ជូនកូនគាត់ទៅព្យាបាលរបួសនៅមន្ទីរពេទ្យបង្អែកស្រុកមង្គលបុរីហើយរហូតដល់ថ្ងៃទី 30 ខែសីហាមិនទាន់មានការធូរស្បើយនោះទេចំពោះរបួសដល់ធ្ងន់ធ្ងរនេះចំណែកមន្ត្រីប៉ូលីសដែលបានបាញ់កូនគាត់កំពុងតែនៅក្រៅសំណាញ់ច្បាប់នៅឡើយ ពមមានសមត្ថកិច្ចណាចាត់វិធានការនោះឡើយគាត់សូមឲ្យតុលាការជួយរកយុត្តិធម៌ទៅដល់រូបគាត់និងកូនប្រុសរបស់គាត់ផងតាកតងនឹងបញ្ហានេះលោកម៉ារិននីប៉ោះនគរបាលសង្កាត់និមិត្តបានប្រាប់ថាលោកបានបញ្ជូនសំណុំរឿងទៅថ្នាក់លើហើយករណីនេះយើងមិនអាចសុំការបំភ្លឺពីលោករិទ្ធីពិសិដ្ឋជានីរងប៉ោះនគរបាលសង្កាត់និមិត្តបាននោះទេ លោកសិតឡោះស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យទទួលផែនព្រហ្មទណ្ឌបានឲ្យដឹងថាករណីនេះសមត្ថកិច្ចជំនាញកំពុងកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យឈ្មោះរិទ្ធីពិសិដ្ឋជាមន្ត្រីនគរបាលកំពុងកសាងសំណុំរឿងទៅតុលាការនៅព្រឹកស្អែកនេះហើយថាករណីនេះមិនអាចដោះលែងជនសង្ស័យបានឡើយព្រោះជាបទ ល្មើសប្រមត្តននិងបន្តស្រាវជ្រាវបន្ថែមទៀតតាមនីតិវិធីច្បាប់តេតងជាមួយនឹងអត្ថបទព័ត៌មាននេះជានាទីបញ្ចប់ហើយអរគុណចំពោះប្រិមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានព័ត៌មាននេះតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលានឹងវិលជួបប្រិមិត្តទាំងអស់គ្នានៅវីដេអូក្រោយៗជាបន្តទៀត